ជូនកូនលោកមេបាមានសេរីសួស្តីមែនអ្ហ៎មែនមិនមែនបានឲ្យធ្វើបន្តThank you.
ណាងឲ្យឪពុកនិងម្ដាយទេណាកាលពីកូននៅក្នុងអតលមកចាប់បដិសន្ធិពី6ខែរហូតដល់9ខែ10ថ្ងៃលោកបានតោងនៅតោងសុខរបស់មេដានៅក្នុងថ្ងៃនេះឥឡូវយកដាវនេះជាតំណាងណាកូនណាអង្គុយតោងហោងចោងហោងនៅតោងសុខតោងនៅតោងសុខរបស់មេដាយើងបាទរំលឹកគុណ9ខែ10ថ្ងៃនេះទម្រាំនឹងប្រសូតមកឥឡូវនេះយកដាវជាគោលបាទអញ្ចឹងហើយកូនកាន់នៅដាវទាំងគូនេះបាទដល់តែពេលយើងខ្ញុំបាទដកដាវនេះដកសិតអំពីកំមុំនិងកំឡោះហើយយើងមានស្វាមីភរិយានៅក្នុងពីថ្ងៃនេះតទៅមុខណាកូនណាបាទបាទអញ្ចឹងមុននឹងខ្ញុំដកដាវក៏សូមជូនពរជ័យអស់អោដាច់ជះព្រះទឹករៀងរះពីបោទិសាពលាបើកបានរុងរឿងថ្លៃថ្លាជុំអស់លោកមេបាចៅមហាប្រុសស្រីសូមឲ្យអ្នកស្លូតត្រង់នឹងប្រពន្ធប្តីស័ក18នោះគឺយ៉ាងណាសូមឲ្យអ្នកមានផ្ទះធំលវឹងលវែងស័កសមចិញ្ចាំងសិទ្ធិក្តាពីលើប្រក់ក្បឿងរុងរឿងថ្លៃថ្លាខ្ញុំប្រុសស្រីណាអ្នកប្រៅមិនអស់សូមឲ្យអ្នកចេះជួញចំណេញចំនួននឹងខៅមានឈ្មោះគេអ្នកពីរដ្ឋខេត្តកំពង់ចាមថាអ្នកឯងមានមែនប្រាក់រៀលប្រាក់ណែនសូមឲ្យកូនអូសលេងមាននុពីតុយមានកុយលមានមានកែវល្អណាស់មានតាំងពីសុកឆ្មាអ្នកអញ្ជើញទៅទីកន្លែងណាឲ្យញាតមិត្តស្លាញ់រាប់អាននៅទីកន្លែងនោះសូមឲ្យទេវតាថិតថែរក្សាទិសទាំង8ជួយធ្វើជាកសិនស័ក្តិសិទ្ធិនៃគូភរិយាថ្មីនេះជាគូគាប់ភពពីអតីតជាតិសូមតាមបីបាច់ថែរក្សាកូនទាំងពីរសូមឲ្យអ្នកឯណាឲ្យបានសេចក្តីសុខសេចក្តីចម្រើននៅទីកន្លែងនោះហើយសូមឲ្យអ្នកទាំងពីរមានភពវាសនាល្អបវរប្រសើរលោកទាំងពីរប្រាថ្នាយ៉ាងណាឲ្យបានដូចបំណងផងប្រាថ្នាជ័យអង្គសួរអង្គសកងអ្នកទាំងពីរពិតជាបានសុខមែនណងមិនមែនបានធ្វើជាបន្ទាល់អូនេះអឡូអស់លោកជាដូនជាតាទៀតណាព្រមទាំងមេត្តាបិតាទាំងអស់ទៀតណាបើចឹងសូមឲ្យអស់លោកនឹករលឹកដល់អស់លោកជាដូនជាតាអ្នកដែលមានគុណរបស់អស់លោកបន្តផងទៀតណាអស់អោថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃជាពលាជ័យទៀតណាឈ្នះមេត្តាត្រូវបាទថ្ងៃនេះអស់លោករៀបកលការកូនប្រុសកូនត្រីនឹងរៀបចំពិធីសែនចងដៃដល់កូនប្រុសកូនត្រីបើចឹងក៏មានដែលវត្ថុបាយសម្លនំចំណីទៅណាជ្រាបចំជូនដល់អស់លោកជាដូនជាតាដែលខាងកូនប្រុសនិងខាងកូនស្រីសូមគោរពអញ្ជើញអស់លោកមកទទួលពិសានៅភោជនាហារមានបាយសតម្លត់ឆ្ងាញ់ត្បတ်អាយសៅស្បៃមលូស្លាបារីទឹកតែទឹកត្រាទៅណារៀបចំត្រៀបត្រាជូនជាដូនជាតាលោកពិសាលោកក៏បានអញ្ជើញមកទទួលនៅពិសាភោជនាហាររបស់កូនចៅរៀបមង្គលការថ្ងៃនេះហើយសូមអស់លោកផ្ដល់នៅពរជ័យសិរីសួស្តីសុភមង្គលបុលតកគ្រប់ប្រការចម្រុងចម្រើនការកើតមានដល់កូនប្រុសកូនត្រីសូមឲ្យបានសុខនិងចម្រើន ម្ដងជាពីរដងថ្ងៃនេះថ្ងៃជាពលាកបលោកឪពុកអ្នកម្ដាយទាំង4ក៏សូមគោរពរៀបរាប់អញ្ជើញទៅដល់អស់លោកជាដូនជាតាម៉ាកុងចិនខ្មែរទាំងអស់ថ្ងៃនេះលោកបានរៀបមង្គលការកូនប្រុសកូនត្រីក៏សូមគោរពអញ្ជើញនឹករលឹកទៅដល់អ្នកដ៏មានគុណជាដូនជាតាញាតិទាំង7សន្តានខាងកូនប្រុសកូនត្រី
ដែលលោកបានផ្លាត់ផ្លាត់កាយទៅលោកខាងមុខក្តីថ្ងៃនេះកូនចៅរៀបមង្គលការកូនប្រុសកូនត្រីក៏សូមអញ្ជើញអស់លោកមកពិសានៅភោជនាហារបាយសម្លនំចំណីដែលកូនចៅរៀបចំតាណាស់បាទមានទាំងពីនំវត្តនំតមផ្លែប៉មផ្លែតរីក្បាលជ្រូកថ្នងកបបាយសម្លកបកាខ្ញីជូនជាដូនយតាលោកពិសាបានមកពិសាហើយក៏សូមផ្ដល់នៅពរជ័យដល់ចៅប្រុសចៅត្រីកូនចៅទាំងអស់សូមឲ្យបានសុខនិងចម្រើនម្ដងជា2ដងគម្រប់គ្រប់3ដងថ្ងៃនេះថ្ងៃជាពលាថ្កើងថ្កានសូមគោរពអញ្ជើញដល់អស់ជាដូនយតាញាតិកាទាំង7សន្តានទាំងខាងកូនប្រុសកូនត្រីសូមគោរពអញ្ជើញអស់លោកមកទទួលនៅពិសាភោជនាហារបាយសម្លនំចំណីដែលកូនចៅរៀបជូនដល់អស់លោកពិសានៅក្នុងពិធីមង្គលការចៅប្រុសចៅត្រីនេះក៏សូមអស់លោកអញ្ជើញមកពិសាហើយទុកនៅឡើយពរជ័យដល់ចៅប្រុសចៅត្រីរបស់អស់លោកសូមឲ្យជួបតែសុភមង្គលបុលសុខនិងសុខចម្រើនចាប់តាំងពីពេលនេះរហូតតរៀងទៅក្រោយអំពីនិករលឹកទៅដល់អស់លោកជាដូនយតាហើយទាំងណាស់បាទនៅឡើយអស់លោកគុំបកបឋោនីអ្នកតាចាស់ស្រុកបាទមានលោកអ្នកតាបេងតាគួងតាថោងអ្នកតាមនអ្នកតាពូអ្នកតាបរិញអ្នកតាកុងកែអ្នកតាស្បៃវែងអ្នកតាដើមផ្សែងអ្នកតាដើមច័ន្ទអ្នកតាវៀលវែងអ្នកតាគូក្រហមគូខ្មៅអ្នកតាប៉ុនហក់ឆក់វៃលោកតាតាហាលដែកលោកតាឆយលោកតាអិនលោកតាម៉ែនលោកតាម៉ាងលោកតាបពកវលលោកយាយម៉ៅពេជ្រនិលលោកតាកំហំកលោកយាយសក់តបបកំពុំឈូថ្ងៃនេះអស់លោកទាំង4បានរៀបមង្គលការកូនប្រុសកូនត្រីក៏នឹករលឹកទៅដល់អស់លោកម្ចាស់ទឹកម្ចាស់ដីឋិតនៅនីតិទឹកទីគោកទីរៀបស្មើសូមអញ្ជើញមកទទួលយកនៅក្រយាបូជាអំពីអស់លោកម្ចាស់សម័យផ្ដើមទាំង4ព្រមទាំងម្ចាស់ខ្លួនទាំង2អស់លោកទទួលយកនៅក្រយាបូជាអំពីកូនចៅប្រុសត្រីនេះហើយក៏សូមឲ្យកូនចៅប្រុសត្រីរៀបមង្គលនេះក៏សូមឲ្យមានសិរីសួស្តីសុខចម្រើនវាយគុំ3ដងកូនប្រុសកូនត្រីទៅអើអសាច់គេដាក់នៅក្នុងហើយហ្នឹងហើយចូលទឹកចូលអីគាត់ផងនេះណាអត់ទេ
Bye.
ស្រីអញ្ជើញញាតិមកខាងប្រុសអោណាថ្លៃអញ្ជើញញាតិខាងស្រីអញ្ជើញញាយឲ្យចងដៃអាយ
សោមអង្កលាំងសពភិយសង្ឃឯងនំអត់មានកាត់ខាន់ស្លាទេលេខ
សមហតាចតយាថាងប្រមាចារីខេណាងកាយកម្មងវាចាកម្មងបតេខេណាងបតេខេណាងមនោកម្មងបណៃធីតេបតេខេណាបតេខេកាធានលផន្តតេបតេបាយបាយហូចបកលាអង្គបាភិយសង្ឃហតតេតាំងសុខណាសមហតាចតយាថាងប្រមាចារីតុបតេខេណាងមង្វាចាកម្មងបតេខេណាងបតេខេណាងមនោកម្មងបណៃតិតេបតេខេណាបតេខេណានិកាតនលផន្តតេតេកេសាបពុទ្ធានង អង្គបាតោ បមោ តតសនេខាតាំង កលាន សុបភិស័ង សហតេតាំង សខណោ សមហតោ ចតយាតាំង ប្រមាចារី តុបតេខេណាំង វាចាកម្ម បតេខេណាំង បតេខេណាំង មនោកម្មង បណ្ឌតិតេបតេខេណាខេណានិកាធផន្តតេអភិតេកេសាបពុទ្ធានង អង្គបាតោ បមោ តតសនេ តាំង សមាង កលាន សុបភិស័ង សហតេ តាំង សកណោ សមហតោ ចតយាតាំង ប្រមាចារី តុបតេខេណាំងមង្វាចាកម្មងបតេខេណាំងបតេខេណាំងមនោកម្មងបណៃធីតេបតេខេណាបតេខេណាធវានលផន្តតេបតេខេណេអភិសេកេសាបពុទ្ធានង អង្គបាតោ បមោ តតសនេខានសមាង កលាន សុបភិស័ង សហតេ តាំង សខណោ សមហតោ ចតយាតាំង ប្រមាចារី តុបតេខេណាំង មង្វាចាកម្មង បតេខេណាំង បតេខេណាំង មនោកម្មង បណៃតិតេ បតេខេណា បតេខេណាបានលផន្តតេបតេខេណេអភិសេកេសាបពុទ្ធានង អង្គបាតោ បមោ តតសនេខាតាំង កលាន សុបភិស័ង សហតេ តាំង សខណោ សមហតោ ចតយាតាំង ប្រមាចារី តុបតេខេណាំងយាកម្មង វាចាកម្មង បតេខេណាំង បតេខេណាំង មនោកម្មង បណៃតិតេ ខេណាបតេខេណានិកាតវានលផន្តតេ បតេខេណេអភិសេកេសាបពុទ្ធានង បតោ បមោ តតសនេខាតាំង សមាង កលាន សុបភិស័ង សហតេ តាំង សខណោ សមោតោចតយាតាំងប្រមាចារីតុបតេខេណាំងកាយកម្មងវាចាកម្មងបតេខេណាំងមនោកម្មងបណៃតិតេបតេខ
ខេណាបតៈខេណានិកាទ្វានលភន្តតេបតៈខេណេសាបសង្ឃាណោភាវេណពតរតនងមរតនងសង្ករតនងតនងរតនានងអនុភាវេណចតរាស័យតេសហតធម្មខន្ធាណោភាវេណបដកតយានោភាណជីណសាវកានោភាវេណសាបេតេរោគាសាបេតេភយាសាបេតេអន្តរាយាសាបេតេតនមតាសាតេអវមង្គលិវណ្ណសន្តោអាយុវត្តកោធនវត្តកោសរីវត្តកោយុសវត្តកោផលវត្តកោវណ្ណវត្តកោសកវត្តកោបតិយតករោកបយាវេរិយសោកាសតោចបតវិអនេកាអន្តរាយាបវេណសន្នចដេចសាចយសតិតនាងលាភាងសោតភាតចាងទុខាងបលាងសរៃអាយុចវណ្ណោចភោគាងវត្តិចយសវាតតវាសាចអាយុចជីវសទ្ធិភវន្តោតេចៅត្រីដែលបានចប់ហើយក៏រៀបចំពិធីនឹងកាត់ចំណងដៃបើអញ្ចឹងសូមគោរពអញ្ជើញដល់អស់លោកជីដូនជីតាញាតិកាទាំង7សន្តានទាំងខាងកូនប្រុសកូនត្រីបាទសូមគោរពនឹងអញ្ជើញមកកាត់ចំណងដៃឲ្យចៅប្រុសចៅត្រីទៅណាហើយមានទឹកអមរិតដើម្បីប្រោះព្រំប្រជុំនៅបោជ័យសរីសុស្ដីជ័យមង្គលដល់ចៅប្រុសចៅត្រីដើម្បីប្រកបត្រីក៏សូមអញ្ជើញមកហើយឲ្យចៅប្រុសអត់ទៅឲ្យមានសេចក្តីសុខនិងសេចក្តីបើដល់ក៏ឲ្យមានមរណកលត្រីឲ្យបើប្រីចម្រើនសូមឲ្យមានសេចក្តីសុខនិងសេចក្តីចម្រើនអឺម្ដងជា2ដងហើយសូមគម្រប់គ្រប់3ដងថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃជាពលាកប់សូមគោរពអញ្ជើញចដូនចតាញាតិកាទាំង7សន្តាននៃលោកចាក់ចែកឋានទៅទីណាកន្លែងណាក៏សូមគោរពអញ្ជើញអស់លោកមកកាត់ចំណងដៃឲ្យចៅប្រុសចៅត្រីឲ្យកាត់ឲ្យហើយសូមឲ្យពរឲ្យជ័យដល់ចៅប្រុសចៅត្រីរៀបមង្គលការនេះជាគូស្វាមីភរិយាថ្មីសូមឲ្យបានសុខនិងចម្រើនអាយបើជ័យកូន